it on my own, so I gotta get through it. And the only thing I know is to love what I'm doing. Never give up, never slow. But listen to the nose, I just wanna keep moving. Keep my head up when I act. Head up, that's a fact. Never looking back. I'ma keep my ហូយហត់ដល់កោផងណាហូយឡើងតែប្រមាណហូយតស៊ូបងប្រាសាទហ្នឹងគឺប្រាសាទ5បាទកន្លែងបាននន់កន្លែងគេបួងសួងហើយនៅជុំវិញហ្នឹងមានផ្កានេះអឺផ្កាគេផ្កាចំបៃអត់ស្គាល់ដែរផ្កាម្លិះម្លិះអូខេអូខេជម្រាបសួរបងប្អូនឥឡូវមកដល់ប្រាសាទបាននន់មកឥឡូវកំពុងតែធ្វើដំណើរឡើងទៅប្រាសាទឥឡូវយើងមកដល់កន្លែងផ្លូវហើយបាទជិះកូនឡានមក4នាក់បាទអូខេឥឡូវនេះដោយសារថ្ងៃនេះគឺជាថ្ងៃដែលខ្ញុំសារៈពីការងារខ្លះគឺមកលេងនៅប្រាសាទបាណន់បាទជិះម៉ាឡានមកមកគូសាមកឥឡូវមកមើលប្រាសាទបាណន់ឥឡូវថ្ងៃនេះគឺស្ងាត់បន្តិចហើយប៉ុន្តែដោយសារស្ងាត់អញ្ចឹងក៏ល្អដែរដោយសារខ្ញុំចង់មករកកន្លែងណាស្ងាត់ស្ងាត់សបាយសបាយកំសាន្តឥឡូវយើងទៅដើរកំសាន្តមកខ្ញុំអរគ្នា Let's go អូខេឥឡូវនាំគូសាដើរមកឥឡូវមានតែម៉ានអ្នកឥឡូវមកសបាយកំសាន្តជាមួយខ្ញុំអរគ្នាបាទឥឡូវអូខេឥឡូវយើងមកដល់កន្លែងហ្នឹងហើយមកតាមម៉ានអ្នកគូសាខ្ញុំឯងបាទអូខេបើកឡានមកយើងដើរលេងកំសាន្តសប្បាយទាំងអស់គ្នាបាទអូខេឥឡូវដូចសាររៀងស្ងាត់បន្តិចដើរមើលគេមើលឯងទីចុះញ៉ាំល្អណាស់ឡើងទៅលើអត់ឡើងទៅផ្សារទេណាអូខេនេះគឺទិដ្ឋភាពនៅប្រាសាទបាណន់បាទឥឡូវតិចទៀតខ្ញុំធ្វើការឡើងទៅលើប្រាសាទនឹងលេងហើយអានេះបាទជើងប្រាសាទនោះដើរទៅខាងនោះហើយខ្ញុំនឹងឡើងជាកំពូលលើប្រាសាទមើលប្រាសាទហ្នឹងមិនខ្លះនេះប្រាសាទកន្លែងគេបន់ស្រន់ហ្នឹងបាទអូខេសួស្តីអ្នកទាំងអស់គ្នាបាទឥឡូវខ្ញុំតិចទៀតខ្ញុំនឹងធ្វើដំណើរឡើងទៅខាងលើប្រាសាទបាណន់ហ្នឹងហើយដោយសារឥឡូវមកតែ4នាក់ឯងបែបជាឥឡូវដូចស្ងាត់ដល់នៅនេះដូចស្ងាត់មែនទែនបាទសូមឯងសັບចាប់មួយក៏អត់យំដែរអូយស្ងាត់មែនទែនមកដោយសារតែកូវីដបាទទៅស្ងាត់អញ្ចឹងតែមិនអីទេស្ងាត់អញ្ចឹងវាយើងដើរលេងដូចជាលក្ខណៈថាសុខភាពមែនទែនហ្មងគឺមកដើរលេងចំថ្ងៃហ្នឹងគឺមានអារម្មណ៍ថាស្ងាត់អញ្ចឹងមានអារម្មណ៍ថាសប្បាយម្យ៉ាងដែរបាទឥឡូវតោះយើងកុំឲ្យខាត់ពេលយូរឡើងទៅលើកម្មចដានៅប្រាសាទបណ្ណមួយខ្ញុំអស់គ្នាតោះឥឡូវតោះយើងឡើងលើប្រាសាទមួយខ្ញុំអស់គ្នាលេងតោះអូខេងាណាបានជីឡូរីទេតែខ្ញុំឡើងទៅលើប្រាសាទនឹងលេងឡើងទៅលើប្រាសាទនៅខាងលើដើរទៅលើប្រាសាទហ្នឹងទៅដល់ហ្នឹងពេញពេញពេញមុននឹងឡើងលើប្រាសាទឡើងនេះគេអាផ្លូវនេះផ្លូវទៅជីឡូរីជីអាឡូរីដែលអាទេផ្លូវខ្ញុំជីពីមុនថតវីដេអូបាទហើយមុននឹងនេះពេញទឹកសតសំចាំឡើងទៅដល់ខាងលើហើយនឹងជីឈិនវិញ1 2 3 4 5 6យ៉ាងនេះជុំវិញប្រាសាទនេះទៀតតែយើងខ្ញុំឡើងមកដែរហើយតែមុននឹងឡើងទៅគឺយើងថតនៅកន្លែងនេះទីសិនបើកន្លែងនេះគេអត់ឲ្យអង្គុយណាតែយើងអាចថតនៅពីមុខនឹងបានចាំបន្តិចនោះគឺយើងនឹងឡើងមកហើយឥឡូវយើងធ្វើដំណើរឡើងទៅបាទអូទេសភាពនេះស្អាតមែនទែនបាទហើយប្រាសាទនេះគឺនេះឃើញទេតែកម្មចដាកម្មចដាបើកម្មចដាបុរាណណាខាងលើស្អាតស្អាតដល់ឡើងអស់គ្នាឥឡូវមើលព្រៃភ្នំជ្រោះភ្នំករីសាគោបបតាមណោះមើលបាទផ្លូវឡើងហើយទឹកចុំហើយដើមឈើស្អាតស្អាតនៅនេះដូចអត់មានស្វាណាអូនមានស្វាស្អាតណាស់តែមើលស្អាតអស់គ្នាវ៉ាវ
ពុកមិនទីទេឡើងទៅលើហិចបងនឹងទៅហាឡើងបដាពូកូនបដាបាឥឡូវយើងធ្វើដំណើរឡើងមកហើយឡើងទៅលើប្រាសាទនៅឡើងទៅមើលប្រាសាទបំណន់អស់គ្នាបាទដៃមួយហៀងកាន់កូនឲ្យពុនខ្ញុំពោមម្ដងងូមួយសត្វអត់ហើមគេយើងឡើងគេចុះចិត្តដល់តស៊ូគង់បានសម្រេចទេចិត្តដល់អូនសល់តែបន្តិចទៀតនៅសល់តែប៉ុណ្ណោះចិត្តដល់ឥឡូវយើងចិត្តដល់ចាំទៅមើលប្រាសាទខាងលើមួយខ្ញុំអស់គ្នាបាទអូយតស៊ូគង់បានសម្រេចទេទៀតឡើងដល់ហើយចិត្តដល់ខាងលើហើយសល់តិចតិចទៀតនេះសល់នេះសល់ប៉ុន្មានកម្មទៀតទេនេះហត់100កម្មទៀតហើយលើមួយជាន់ទេតលើមួយជាន់អូខេឥឡូវតស៊ូគង់បានសម្រេចហើយតិចទៀតយើងឡើងទៅដល់លើហើយជោគជ័យហើយទៅមើលប្រាសាទខាងលើមួយខ្ញុំអូហត់ចម្លាស់ឥឡូវគេខាងក្រោមនោះគេឡើងមកដែរតែខ្ញុំឡើងមិនទាន់ដល់ទេតែសម្រាប់អំពើសិនហត់ហត់នៅប្រហែល100កម្មទៀតទេដល់អូហត់ណែអូនមកបងពូអូនឯងចាំកាន់កាមេរ៉ាថតដល់ខ្ញុំប្រឹងទីទៀតដល់ហើយហត់ដល់កោព្រោះណាហើយឡើងតែប្រហែលកម្មថោះមើលខាងក្រោមអូទុកកូនទីអូហត់ទាំងអស់គ្នាអូចង់ណាអូចិត្តដល់ហើយចិត្តដល់ហើយនៅសល់តិចទៀតនៅសល់តែប៉ុន្មានទៀតទេអូយហត់ឡើងមែនទេអ្នកមកពីក្រោមឡើងកលួចអូយតស៊ូបងប្អូនតស៊ូចិត្តបានសម្រេចហើយចិត្តបានសម្រេចហើយចិត្តគប់ចិត្តដល់កូនដៅហើយបងប្អូនសន់តិចទៀតតិចទៀតខ្ញុំឡើងទៅដល់លើបងប្អូនទាំងអស់គ្នាអូយតែសុំសម្រាកតិចសិនហត់អូនកុំអឺតមើលខ្ពស់អូយឥឡូវឈប់ឡើងសាលាឈប់ទៀនគេគេសិនណូខាងនោះសព្រៃព្រឹក្សាអ្នកតាវងអូយហត់បងប្អូនហត់មែនទេហត់ចាអូយមានអ្នកទេមកទៀតអូអូយអូយសល់តែបន្តិចទៀតហើយឡើងដល់ហើយរត់មកឥឡូវបងប្អូនចិត្តដល់ហើយសល់តិចទៀតហើយដល់ហើយតស៊ូតស៊ូក៏មិនស្រាប់ទេបងប្អូនតស៊ូតស៊ូទៀតហត់ណាស់បងប្អូនអើយប្រពន្ធខ្ញុំបាយបាត់តស៊ូជាមួយខ្ញុំហើយឥឡូវខ្ញុំឡើងចិត្តដល់ហើយឥឡូវគាត់ចុះក្រោមហើយឥឡូវនៅតែខ្ញុំឯងខ្ញុំសល់តា20កាំទៀតទេពីព្រោះហត់ពេកខ្ពស់ទៀតបងប្អូនណាខ្ពស់មែនទែនភ្នំបំណន់ជាងនេះហើយក្តៅជាផងធ្វើយើងហត់ឥឡូវខ្ញុំចិត្តដល់ហើយដល់ហើយអូខេឥឡូវយើងដល់ម៉ោមកដល់ឡាយលើប្រាសាទហើយឥឡូវយើងដើរចូលប្រាសាទមួយខ្ញុំអស់គ្នាបាទអូហត់ឥឡូវដើរចូលប្រាសាទទៀតអូដល់មកជើងទៀតចាំហើយកុំឲ្យថាដើរចូលប្រាសាទមកជើងអូហត់បងប្អូនអធិស្ឋានអូចូលដល់ប្រាសាទហើយឥឡូវប្លុកយើងគឺខ្ញុំដើរចូលប្រាសាទនេះថតកំសាន្តលេងមានអ្នកគាត់មកអុជធូបឲ្យឯងកំសាន្តលេងអូទៅជាស្រួលមែនដែរឡើងដល់លើប្រាសាទអូខេអឺតស៊ូគង់បានសម្រេចមែនបាទឥឡូវខ្ញុំឡើងមកដល់ឡាននេះហើយបាទឥឡូវយើងទៅមើលទិន្នភាពជុំវិញប្រាសាទហ្នឹងបាទប្រាសាទហ្នឹងគឺប្រាសាទ5បាទកន្លែងបាននន់កន្លែងគេបួងសួងហើយនៅជុំវិញហ្នឹងមានផ្កានេះ
អឺផ្កាគេផ្កាចំបៃអត់ស្គាល់ដែរផ្កាម្លិះម្លិះអូខេឥឡូវយើងមើលជុំវិញប្រាសាទទី1ទី2ទី3ទី4ទី5បាទព័ទ្ធទៅជុំវិញអូខេឥឡូវមើលប្រាសាទអូអូឥឡូវមិនរស់ភ្លៀងទៀតអូខេឥឡូវឡើងមកឡើងម្នាក់ឯងឥឡូវយើងមើលខាងក្រោមអូខ្ពស់នឹងកលួចបាទអូស្អាតមែនទាំងទិនភាពខាងលើអូអត់តបាត់ហត់ទេបងប្អូនឥឡូវយើងដើរជុំវិញប្រាសាទលេងអស់នេះអាស៊ីស្រ័យផងមើលមានអ្នកខ្លះគាត់នៅសម្រាកនៅលើនឹងទៀតអូមានសម្រាកលើនឹងទៀតអញគាត់សម្រាកនេះដាំបាយដាំទឹកចានឆ្នាំងគាត់មានអូខេនៅគេបាទអូឆ្មាងចានឆ្នាំងគាត់មានកធិមហូបលើភ្នំហ្មងអូនរឹងគាត់ចង់ដេកបាទគាត់បែបជាអ្នកថែសានៅទីនេះហើយឥឡូវយើងមើលជុំវិញប្រាសាទបាណន់អស់គ្នាទៅមើលកំពូលទៅប្រាសាទបាសាទនេះចាស់យូរឆ្នាំរាប់ពាន់ឆ្នាំមកហើយទ្រុឌទ្រោមផងហើយនៅខាងលើគឺទិន្នភាពស្អាតមែនទែនហើយមានមនុស្សគាត់មកអុជធូបបួងសួងថ្ងៃនេះដែរអូអត់ទាស់ហ្មងនៅខាងនោះគេហៅភ្នំខ្យល់ទៅមើលទីមើលទិន្នភាពគេហៅថាខាងនោះគឺភ្នំខ្យល់ភ្នំខ្យល់កំពុងតែធ្លាក់ភ្លៀងហើយបាទលោកតាដំបងលោកតាដំបងដែរអូខេនេះកន្លែងនេះមនុស្សគេទៅថតទៅផ្សារទៅមើលកន្លែងភ្នំខ្យល់ភ្នំខ្យល់នេះធ្លាក់ភ្លៀងកន្លែងនោះហើយបាទនេះកន្លែងផ្សារបងប្អូនណាដល់ជុំវិញប្រាសាទបាណន់ណាបងប្អូនមើលទស្សនាជាការកំសាន្តនេះអូមិនរកឃ្លៀងទៀតខាងក្នុងប្រាសាទខាងគូស៊ូននេះដើមដំបងតបាតបានេះគេទេណាតបាតបានេះគេមានដូចជាឲ្យតអ្នកឡើងមកខាងលើនេះគឺគាត់សរសេរអក្សរដាក់នៅលើអានឹងគាត់សរសេរអក្សរដាក់នៅលើនេះអូឥឡូវយើងទៅភ្នំខ្យល់ខាងនេះគឺមេឃ្លៀងមកអានេះគឺពួកគាត់ទៅថតសេហ្វីមកកាមេរ៉ាអូនឹងខោផ្ទះតូចតូចបងប្អូនផ្ទះតូចតូចនោះភ្នំខ្យល់ភ្នំខ្យល់ភ្នំកំពើនោះធ្លាក់ភ្លៀងកន្លែងនោះកន្លែងនោះមាននោះមេឃកំពុងភ្លៀងកន្លែងនោះដៃកាមេរ៉ាខ្ញុំបាញ់ត្រង់មេឃកំពុងភ្លៀងនេះនេះព្រឺភ្លៀងហើយអូខេនោះនោះភ្នំសំពៅខាងនោះភ្នំសំពៅហើយបងប្អូនទៅមើលភ្នំសំពៅឃើញភ្នំសំពៅឯភ្នំសំពៅខាងនោះខាងនោះដូចភ្នំសំពៅអញ្ចឹងកន្លែងនេះប្រែអស័យខាងក្រោមអូខាងនេះចោតខ្ពស់ណាស់បងប្អូនខ្ញុំមើលកាមេរ៉ាខ្ពស់មែនទែនភ្នំខ្យល់អាងភ្នំកំពើភ្នំដៅភ្នំអីគឺព័ទ្ធជុំវិញនៅប្រាសាទបាណន់នេះតែម្ដងមកនេះគឺប្រាសាទបាណន់ជាទីកន្លែងសក្ការៈបូជាដែលមនុស្សគាត់តែងតែមកគាត់គោរពសពះបូជានៅប្រាសាទបាណន់ចង់ស្គាល់ប្រាសាទនេះប្រាសាទបាណន់ពួកខ្ញុំមកច្រើនដងហើយខ្ញុំមិនជាលើកទី1គឺជាលើកទី10ទី20ហើយនៅប្រាសាទបាណន់នេះគឺខ្ញុំដើរសានលេងមកច្រើនដងតែខ្ញុំស្មានថតវីដេអូបាទកន្លែងនេះគឺជាកន្លែងគេមកថតគឺប្រាបាទហើយនៅលើភ្នំនេះគឺខ្ពស់មែនទែនហត់បើសិនជាប្រាសាទនេះនៅគឺស្អាតមែនទែនអត់បាក់បែកទីបងប្អូនមិននៅថាឥឡូវបាក់បែកអស់ចាស់ទន្ទ្រោមរាប់ពាន់ឆ្នាំហើយបងត្រឡប់ប្រាសាទថ្មីឥឡូវយើងមកដល់ផ្ទះផ្កាគេហើយអានោះប៉ាយីហៅគេនៅយីហៅគេផ្ទះផ្កាអូខេធ្វើកន្លែងគេកន្លែងគេធ្វើស្អាតមិនខ្លះអូខេតោះ let's go យើងទៅបងប្អូនអូខេកន្លែងនេះគឺគេមកលេងមកថតតែផ្ទះផ្កាគេអូខេនេះស្អីគេគេដាក់តាយគេដាក់ចូលបានអូដាក់ចូលបានតាអូខេហាមជន់លើស្មៅនឹងអង្គុយលើអូខេផ្ទះផ្កាគេអូខេសិតតែផ្កាបងប្អូនណាអានេះដើមរើសប្រៅរើសប្រៅឯងធំធំអញ្ចឹងអានេះស្អីគេនេះផ្កាឯងផ្កាឯងគេណាតែនេះនៅខៃគេហូបហ្នឹងអូខេនេះឡាយផ្ទះផ្កាគេឡាយឈូថតអានេះសិនហ៎បងឈូថតអានេះទីមួយនេះឈូថតអានេះ
ចាំយើងដើរចូលទៅខាងក្នុងម្នាក់ប្រហែល4000ណា4000អស់$2អូខេឥឡូវយើងមកដល់ផ្ទះផ្កាហើយឥឡូវយើងទៅមើលទិន្នភាពខាងក្រោយនេះគឺផ្ទះផ្កាដែលខ្ញុំដើរចូលគឺកន្លែងនេះគឺស្អាតមែនទែនបាទអុយធូគេធំនេះធូប៉ុណ្ណាឥឡូវធូអូខេនោះធូធូធំអូខេឥឡូវយើងធ្វើដំណើរដើរចូលជាមួយខ្ញុំទាំងអស់គ្នាបាទកន្លែងនេះគេលក់សំបុត្រមកសំបុត្រ4000ណាយើងដើរចូលទៅមើលអូខេកន្លែងនេះសបោគេអ្នកថតសេលហ្វីមែនទេមកសិតតែស្រីស្អាតមកអុយណប់មកគូសាមិញខ្ញុំទៅមកចេញពីបំណន់មកទេឥឡូវយើងមកផ្កានេះអត់ដឹងតែផ្កាអីទេប៉ុន្តែផ្កាគេដាំបងប្អូនមានផ្កាពណ៌សអានេះខាងនេះពណ៌សបាទឥឡូវមកមើលខាងនេះសិនមានផ្កាពណ៌ក្រហមស្អាតស្អាតមែនទេអូខេឥឡូវយើងធ្វើដំណើរដាក់ឲ្យចូលទាំងអស់គ្នាគេ Let's go ដាក់ចូលពេល on my own so I got it the only thing I know is to love what I'm doing never give up never slow till I Never listen to the noise, I just wanna keep moving Keep my head up when I act Head up, that's a fact Never looking back, I'ma keep myself on track Keep my head up, staying strong Always moving on Feel I don't belong, tell my thoughts to move along Push myself to be the best Die with no regrets Live with every breath Hey, ឥឡូវយើងមកដល់ផ្ទះផ្កាហើយមកមើលទិន្នភាពកន្លែងជុំវិញនេះបាទស្អាតមែនទេស្រស់ស្អាតមែនទេឥឡូវយើងដើរមើលតិចណាបាទគេហៅថាផ្ទះផ្កាឲ្យតអ្នកចេញពីបំណន់មកគឺគាត់តែងតែមកឈប់លេងកន្លែងហ្នឹងអាយ៉ាស្អទឹកស្រក់អូខេឥឡូវយើងមើលទិន្នភាពជុំវិញកន្លែងផ្ទះផ្កាគេដើរចង់វិញបងប្អូនមើលផ្កានេះស្អាតស្អាតមែនទែនហើយមើលមានខាងនេះអានោះមានឆ្វេងស្ដាំបងប្អូនហឺដើរចុះដើរឡើងមកដល់កន្លែងដែរឥឡូវយើងទៅមើលអូសិតតែផ្កាមកហើយមកប្រឡោះមកប្រឡោះគេនេះគឺគេតែងគេគេរៀបមកស្អាតផ្កាហ្នឹងក៏អូបមែនតាអូខេបងដើរមកមើលផ្ទះផ្កាហើយទៀតឲ្យប៉ះហើយណាអានេះឥឡូវយើងដើរមកមើលទិន្នភាពអូអស់ធំហ្នឹងណាឥឡូវយើងធ្វើដំណើរទៅវិញហើយដោយសារមកលេងបានតែប៉ុណ្្នឹងឯងបាទចូលមកមើលផ្កាតែបន្តិចទេបាទកន្លែងផ្ទះផ្កាគេគឺយើងត្រឡប់ទៅវិញហើយអូខេឥឡូវយើងដើរត្រឡប់ទៅវិញសិនបាទស្អាតបានដល់ចេញអត់ឡានមួយសិនអូនធុកឡានផ្ទះការផ្ទះផ្កាគេស្អាតតែគេរៀបចំមកស្អាតបាទមកសបត4000អូខេឥឡូវយើងចូលមើលលេងបានតែប៉ុណ្្នឹងឯងយើងធ្វើដំណើរត្រឡប់ទៅវិញ